ចុះបើម៉ែនៅចេះតែខុសរហូតចឹងពី10ឆ្នាំហើយនេះមកនៅឡើងប្តីមានស្រីអស់ហើយ ខ្ញុំខ្ញុំនិយាយទៅខ្ញុំចង់អស់អារម្មណ៍ជាមួយម៉ែបងឯងហីខ្ញុំនិយាយហ្មង ហីស្អីទៀតហី អេដៃទៅឥឡូវកាន់លេងជាប់លេងអីអស់ចឹងវៃប្រយ័ត្នណាស់គាត់ថាណែ ស្អីទៀតហ៎ម៉ែម៉ែឯងក្ដុងក្រាំងក្ដុងក្រាំងបើម៉ែឯងមិនចង់ធ្វើទេកុំធ្វើថ្លង់ដល់អ្នកចិត្តខាងវគេថាផ្ទះយើងឆ្លោះគ្នាបោកនេះបោកនោះចានខ្ញុំអញ្ចឹងដែរអញ្ចឹងបានខ្ញុំសួរថាចានទៅណាអស់ម៉ែសង្ស័យធ្លាក់អញ្ចឹងខ្ញុំទិញមកសើអាចារ្យល្អល្អមួយខែមិនទាន់បាត់អស់1ឡូ1ឡូហ្មងបែកបាក់បែកបាក់អញ្ចឹងរាល់ថ្ងៃហ្នឹង បើដៃឥឡូវវាទុនអស់ហើយនេះដៃហ៎ ហើយទុន អត់មានកម្លាំងទេហើយមិនបានមកថាអញ្ចឹង បើម៉ែនេះមិនមិនមើលមើលកពិតអស់ហើយរបស់របរក្នុងផ្ទះនិយាយទៅគឺមានម៉ែមួយគឺរបស់របរខ្ញុំមិនបាច់សល់គឺអស់ហើយ បើដៃនឹងវាឈឺរហូតអី ហើយខ្ញុំទិញចានកែវល្អល្អទាំងអស់ពេលដែលភ្ញៀវខ្ញុំមកផឹកស៊ីគឺអត់មានចានកែវល្អយកអាចានបាក់បែកយកទៅដាក់ទទួលគេហ្នឹងមើលទៅផ្ទះខ្ញុំមានម៉ែគឺអត់សល់ហ្មងរបស់ក្នុងផ្ទះម៉ែបើធ្វើតែអញ្ចឹងហ្នឹងមិនបាច់ទេខ្ញុំហត់និយាយមួយម៉ែណា ចុកដៃចុកជើងនេះប្រហែលថ្ងៃនេះអត់ស្រួលខ្លួនសោះឈឺខ្លួនពេញហ្មងបិទអៀតសាកមើលនេះចុកដៃចុកជើងយ៉ាងងំចុកតាកពូនដៃទៀត តបែកខ្យង អីគេ តបែកខ្យង ហើយថៃណាឡូឡាអីទៀតហីហ៎ ខ្ញុំខ្ញុំនិយាយទៅខ្ញុំចង់អស់អារម្មណ៍ជាមួយម៉ែបងឯងហីខ្ញុំនិយាយហ្មង ហើយថៃទៀតហី ឲ្យតែខ្ញុំនៅផ្ទះឮក្ដួងក្ដៀងក្ដួងក្ដៀងមិនមែនធ្លាក់ធម្មតាទេនិយាយទៅគាត់ចង់បញ្ជោះប្រសោកខ្ញុំហ្មងបោកភីភូភីភូមិញធ្លាក់ចានដែកឡើងកពិត ហើយចុះក៏មនុស្សចាស់បែងគាត់មានជំងឺផងណាទៅនោមផ្អែមដៃគាត់វាចាប់អីអត់ជាប់ទេតាំងពីដើមមកហ៎តា គ្មានទេគាត់ គេដឹងទេតា គាត់ចង់បញ្ជោះខ្ញុំហ្នឹងឥឡូវបើឯងកាន់ជើងម៉ែឯងចេះទៅតាមម៉ែតាមខ្ញុំបើថាតាមខ្ញុំនៅមួយខ្ញុំបើតាមម៉ែទៅនៅមួយម៉ែទៅ តាំងអញ្ចឹងទៀតអត់តែនិយាយទៅតាមម៉ែតាមខ្ញុំនិយាយទៅលែងគ្នា នេះរត់តែរត់តែដងហីបោកប្រាស់បោកប្រាស់បោកប្រាស់ ប្រាប់ថាគាត់បោកប្រាស់ស្អីគាត់គាត់កាន់វាមិនជាប់ អញនិយាយចេញមកអញ្ចឹងគេនិយាយមិនខុសទេអារឿងម៉ែក្មេកកូនភាសានេះនៅមួយគ្នាមិនដែលត្រូវគ្នាទេខ្ញុំដឹង មកខ្លួនឯងហ្នឹងអីរឿងអីមិនត្រូវតែខ្លួនឯងហ្នឹងគាត់ធ្វើអីក៏ខុសធ្វើអីក៏ខុសដែរ ហើយឥឡូវម៉េចអត់ជឿសម្ដីខ្ញុំទេឥឡូវចុះទៅមើលចានដៃទៅធ្លាក់មិនឡើងប្រាយខ្ញុំខ្មាស់ដល់អ្នកចិត្តខាងនេះព្រោះគេថាផ្ទះយើងឆ្លោះគ្នារាល់ថ្ងៃ អេវាត្រូវអីបើលឺតែមាត់រហូតហើយមួយថ្ងៃមួយថ្ងៃអត់មានទនេផងតាំងជិះមួយថ្ងៃឲ្យតែប៉ះអញតិចទោះអត់បានទេសួរគាត់ទៅគាត់ថាម៉ែថៃចាំបាច់ទៅដល់ស្ដីឲ្យគាត់ ខ្ញុំមានស្ដីណាខ្ញុំក៏និយាយធម្មតាតាខ្ញុំមានស្ដីណា ទៅធម្មតានឹងសំឡេង ចុះបើថាស្រឡែងគ្នាវាលឺអញ្ចឹងតាំងពីនិយាយទៅស្រឡែងខ្ញុំម៉ែខ្ញុំនិយាយអីគាត់ថាកើតមកចេញផុតតែពីពោះស្រែកលឺអញ្ចឹងអញ្ចឹងគ្នាទម្លាប់តាំងកូនង៉ែតហ្នឹងមក ចុះនិយាយមួយម៉ែឲ្យបន្ថយទៅថៃ បថយសម្លេងខ្ញុំបថយនិយាយលឺហ្មងវាស្អកគ្នារាល់ថ្ងៃនេះកាត់សក់ការស្រែកបោកបោកតាមរោងការដែលមានអេកូអី មិនបាច់តែកាត់សក់ការទេនិយាយទូរស័ព្ទមួយខ្ញុំក៏ស្រែកដែរអត់តែនិយាយ ឥឡូវបើខ្ញុំធ្វើស្អីក៏ខុសធ្វើស្អីខុសតាមហ្នឹងទៅ តាមហ្នឹងប្រងមិន តាមហ្នឹងទៅ ឥឡូវចាំបែប្រងមិនមួយម៉ែខ្ញុំនេះប្រងមិន ស្រែកចិត្តទេ ចិត្តចិត្តមិន បើថាបាក់ពេកឲ្យគាត់ទៅនៅមួយប្តីគាត់វិញទៅ អូដល់តើថៃគូទេអាការកូនទួយប្រងនិយាយចឹងដល់កូនធំឡើងនិយាយចឹងហ្មង ទៅបើឯងកាន់ជើងម៉ែឯងក៏ទៅតាមទាំងអស់គ្នាទៅ ខ្ញុំមិនកាន់ជើងទេខ្ញុំសម្រួលទាំងអស់គ្នាទៅ ចង់គិតមិនគិតទៅខ្ញុំលែងខ្វល់ហើយ ណែមិនបាច់ទូពិតប្តីទេម៉ែទៅទៅអី ម៉ែទៅណា ម៉ែទៅផ្ទះ ផ្ទះឯណា ផ្ទះនៅកោះ ហើយម៉ែទៅហ្នឹងបានអ្នកណាជូនកូនខ្ញុំទៅសាលាតាំងពីចាំដល់សុកនេះខ្ញុំអត់មានពេលទៅនេះជូនកូនខ្ញុំទៅរៀនទេណាអត់មានពេលទៅនេះធ្វើបាយធ្វើទឹកឲ្យអាជីងទេខ្ញុំប្រាប់ហើយ ចុះបើម៉ែនៅចេះតែខុសរហូតចឹងពី10ឆ្នាំហើយនេះមកនៅឡើងប្តីមានស្រីអស់ហើយ ហា ហើយនៅតែខុសទៀត អូម៉ែគិតប្តីហ៎ម៉ែស្រឡាញ់ប្តីជាងចៅមែន ស្រឡាញ់ប្តីហ្នឹងហើយបានគ្នាយូរហើយមិនស្រឡាញ់ មើលគាត់និយាយស្ដាប់ម៉ែឯងនិយាយទៅ គាត់ស្រឡាញ់ហ្នឹងហើយដោយសារគិតពីចៅបានមកមើលចៅឲ្យហ្នឹង ហើយចំបែងនៅថាគាត់ណាអាក្រក់រហូត ហើយមិនអ្នកក្នុងផ្ទះហ្នឹងខ្ញុំខុសរហូតមែន នេះខ្ញុំមិនថាខុសទេគាត់ថាសម្រួលគ្នាខ្លះទៅថៃ ឥឡូវម៉ែឯងទៅហ្នឹងហ៎ ទៅហើយហើយឲ្យសុំក្អៀកពីដុំមកយកទៅបិទដៃបិទជើង ស្អីគេអូម៉ែឯងទៅហើយសុំក្អៀកពីខ្ញុំទៀត ហ្នឹង ក្អៀកក្តៅស៊ីស៊ីធម្មជាតិហ្នឹងគេលក់តា4ដុល្លារហ្នឹងបើ8ដុល្លារទៅវាសំថាខ្ញុំទិញឲ្យម៉ែឯង4ដុល្លារគេចុះពាក់កណ្ដាលទិញខ្លួនឯងទៅដីធ្លីនៅកោះដាច់ឡើងរាប់សិបហិកតានោះទៅទិញខ្លួនឯងទៅខ្លួនឯងអាសាស្ពឹកដៃស្ពឹកជើងរមួលកពើរាល់យប់ក្រេតឆ្លោះអាសាណាឬក្រេតឆ្លោះដើរដួលក្នុងបន្ទប់ទឹកហ្នឹងម៉ែគួរគិតខ្លួនឯងទៅចាំបាច់នេះអីអានេះខ្ញុំទុកបិទពីអ្នកប្តីប្រពន្ធខ្ញុំទៅឥឡូវមិនឲ្យគាត់អត់ ឲ្យគាត់ម្ដុំទៅ ឥឡូវខ្ញុំឲ្យម៉ែម្ដុំទៅ ចាំលក់ដីបាននេះទិញមួយឡាន អូស្ដាប់សម្ដីម៉ែឯងទៅស្ដាប់ទៅអូយលោកអើយសិនលក់ដីបានទិញមួយឡានលោកអើយ ត្រូវហើយ សំបីតែមួយប្រអប់4រៀលឥឡូវមិនហ៊ានទិញហងប្តីធ្វើការប្រាក់ខែរាប់រយដុល្លារឲ្យប្តីទិញឲ្យមើលទៅម៉ែឯងស្រឡាញ់ប្តីហ៎ បាច់គិតពីអញទេអញទៅហើយ អូយបង ឃើញទេ ទីគាត់ទៅមែនទៅ ទៅហើយនោះចុះទៅហើយ ហើយចូលគាត់ទៅមានណាមើលអាជីអត់ទេខ្ញុំទៅខាត់សិនម៉ែម៉ែអើយម៉ែ